ប្រភេទផលិតផលអសបារាមនេះជាប្រភេទអសបារាដែលផ្សំឡើងមានជាច្រើនមុខដែលមានចិនហើយនៅខ្មែរហើយប្រភេទអសបារានេះគឺត្រូវតកតងបញ្ហាជំងឺអ្នកជំងឺឡើងឈាមអ្នកជំងឺទឹកនោមផ្អែមអ្នកចុករោយស្ពឹកសពូនឈឺឆ្អឹងឈឺឆ្អែងជាពិសេសអ្នកមកអាចជាគ្រួនហើយអសបារានេះតម្លៃ150នាំដបយើងទិញម្ដងថែមជូនពីរដប